ទី3ខ្ញុំយល់ថាការបង្កើតយុទ្ធសាស្ត្រទាញចំណាប់អារម្មណ៍ពីសាធារណជនគួរមានការថ្លឹងថ្លែងនិងពិចារណាជាមុនពីផលប៉ះពាល់ដល់វប្បធម៌ប្រពៃណីនិងសិលធម៌សង្គមដោយពង្គួរប្រើប្រាស់ជំហរអត្តនោម័តឬជំហរចង់ល្បីភ្លាមៗដោយអាចប៉ះពាល់ដល់បុគ្គលផងដល់តម្លៃជាតិផងទៅទេខ្ញុំមានជំនឿថាគ្រប់សិល្បករសិល្បៈការនេះទាំងអស់សុទ្ធតែមានការទទួលខុសត្រូវខ្ពស់ជាមួយនឹងការទទួលស្គាល់និងការប្រែកែប្រែនូវរាល់កំហុសឆ្គងចេតនានិងអចេតនា